ស្វាគមន៍ប្រិយមិត្តនៅក្នុងបណ្ដាញសង្គម YouTube ទាំងអស់គ្នានៅក្នុងគណៈបេតិកជំនាញនឹងលើកយកមួយអត្ថបទចិត្តឲ្យមកកែចាយជូនប្រិយមិត្តទាំងអស់គ្នាបាទគឺអតៈអតឹងអតឹងនឹងអាក្តៅក្តៅលេចលឺដំណឹងថាអពេចសូលីកាមានបំណងឲ្យចង់ចូលរួមអាកម្មវិធីបុណ្យសពឲ្យជន់រងគ្រោះនេះរងងារនេះក៏ប៉ុន្តែនាងខ្លាចកើតឡើងរឿងមួយយ៉ាងគឺចុចចុចបាទប្រិមត្តចង់ដឹងរឿងរ៉ាវអកាន់តែច្បាស់យ៉ាងណានោះសូមតាមដានជាមួយនឹងខ្ញុំបាទដូចតទៅបាទអព្រំពេញបើតាមការលើកឡើងរបស់លោក Location 1បាននិយាយថាបេសូលីកាមានបំណងចង់ទៅចូលរួមក្នុងកម្មពិធីបុណ្យសពរបស់ជនរងគ្រោះនៅថ្ងៃនេះដែលម្ដាយរបស់នាងសម្លាប់តែនាងមិនហ៊ានព្រោះខ្លាចមានអំពើហិង្សាអាណាមួយពីសំណាក់ក្រុមគ្រួសាររបស់ជនរងគ្រោះមកលើរូបនាងហើយនៅក្នុងនោះដែរក៏មានអ្នកគ្រប់គ្រងជាច្រើនជំរុញឲ្យពេជ្រសូលីកាគួរតែបន្តទៅចូលរួមក្នុងកម្មវិធីបុណ្យសពជនរងគ្រោះព្រោះនាងនិងម្ដាយជាមនុស្សផ្សេងគ្នាប្រភពអកេសុន1កេសុន1បានបន្តថាពេលនេះស្ថានភាពផ្លូវចិត្តរបស់កញ្ញាអពិសូលីកាមិនសូវល្អប្រមាណឡើយនាងមិនហ៊ានមានអពាកអ្វីនិយាយក្រៅពីយំឡើយសូមរំលឹកដែរថាកាលពីម្សិលមិញនេះព័ត៌មានក៏ក្រើកពេញបណ្ដាញសង្គម Facebook ពាក់ព័ន្ធនឹងករណីឃាតកម្មដែលជនណៃដល់គេស្គាល់ថាគឺជាម្ដាយរបស់កញ្ញាអពេចសូលីកាតារាចម្រៀងនិងសម្លេងគឺតារាចម្រៀងនិងសម្ដែងដ៏ល្បីអ្នកនាងអពេចសូលីកាជនសង្ស័យមានឈ្មោះស៊ីនស្រីនាងបាទគឺអាយុ45ឆ្នាំមុខរបររស់នៅផ្ទះមានទីលំនៅនៅផ្ទះលេខ L42A ផ្លូវលេខ V16A បរិវិឡាអាថនភូមិទួរកាសង្កាត់ជាអង្គរក្រោមខណ្ឌមានជ័យហើយនៅក្នុងនោះផងដែរអាកាលពីអាយុមិញនេះអ្នកនាងពេជ្រសូលីកាបានបង្ហោះអារម្មណ៍សោកសៅនិងពិបាកចិត្តបន្ទាប់ពីនាងជួបរឿងបែបនេះនឹងក្រោយពីព័ត៌មានចុះផ្សាយប្រងព្រឹត្តពីរឿងនេះបាទប្រិមិត្តនេះគឺជាអត្ថបទទី1បដែលតាកតឹងទៅនឹងលេចលឺដំណឹងថាកញ្ញាពេជ្រសូលីកាហាត់គាត់មានបំណងចង់ទៅចូលរួមកម្មវិធីបុណ្យសពបាទប៉ុន្តែគឺគាត់ខ្លាចមានរឿងមួយយ៉ាងបាទគឺគាត់ខ្លាចថាកលោគាត់ទៅចូលរួមក្នុងកម្មវិធីបុណ្យសពហ្នឹងក៏គឺគាត់ខ្លាចថាកលែងក្រែងលោមានហិង្សាមួយកើតឡើងពីខាងបងប្អូនជនគឺខាងបងប្អូនសពចឹងព្រមបាទគឺគាត់ខ្លាចមានរឿងកើតឡើងបាទបាទហើយកញ្ញាពេជ្រសូលីកាអារម្មណ៍គាត់ពេលនេះគឺមិនទាន់ស្ងប់ទេព្រមបាទគឺគាត់ព្រមសោកសៅមែនតើព្រមបងប្អូនគ្នានៅក្នុងគណៈពិធីខ្ញុំបាទនឹងលើកយកអត្តបទទី3មកកែចាយជូនព្រមបាទព្រមនេះគឺជាអត្តបទទី1ហើយអញ្ចឹងជានឹងខ្ញុំបាទក៏សូមចប់អត្តបទ1នេះអត្តតំណឹងឯងហើយពេជ្រសូលីកាក៏សំខាន់តែបន្តឲ្យចូលរួមជាមួយបាទសម្រាប់ខ្ញុំបាទអត្តមានការលើកលួងគ្រូឬក៏ខ្វះខាតតាមកន្លែងណាមួយនោះបាទសូមព្រមតែនេះអាចជាស្រ័យកើតឡើងរឿងមួយយ៉ាងនឹងសូមជួយលីបាទព្រមចង់ដឹង